ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថារបៀបមានសន្តិភាពជាមួយការស្លាប់ព្រះគម្ពីរសាស្តាជំពូក3ខ1ដល់2អ្វីៗដែលមាននៅលើផែនដីកើតឡើងតាមពេលកំណត់របស់វាមានពេលកើតមានពេលស្លាប់មានពេលដាំមានពេលដកព្រះគម្ពីរសាស្តាជំពូក3ខទី1ដល់ទី2ព្រះមិនស្ដាប់ជាទីមេត្រីមនុស្សគ្រប់គ្នាដឹងថាពួកគេនឹងត្រូវស្លាប់នេះជាប្រសាសន៍របស់លោកម៉ូរីប៉ុន្តែរាល់ថ្ងៃយើងក៏មិនបានគិតអំពីរឿងនេះដែរបើយើងជឿនោះយើងនឹងធ្វើអ្វីមួយយ៉ាងខុសពីមុនមិនខានមនុស្សគ្រប់គ្នាដឹងថាពួកគេនឹងត្រូវស្លាប់ប៉ុន្តែគ្មាននរណាចង់គិតអំពីវាឡើយបើយើងជឿនោះយើងនឹងធ្វើអ្វីមួយយ៉ាងខុសពីមុនមិនខានមានរបៀបមួយដែលប្រសើរជាងបើអ្នកដឹងថាអ្នកនឹងត្រូវស្លាប់នៅថ្ងៃណាមួយអ្នកគួរតែត្រៀមខ្លួនសម្រាប់ថ្ងៃនោះឬក៏បើអ្នកដឹងថាអ្នកត្រូវស្លាប់នៅថ្ងៃស្អែកអ្នកពិតជាត្រៀមខ្លួនរស់នៅឲ្យបានល្អនៅថ្ងៃនេះដោយធ្វើបែបនេះអ្នកអាចត្រៀមខ្លួនបានកាន់តែច្រើនក្នុងជីវិតរបស់អ្នកខណៈពេលដែលអ្នកកំពុងតែរស់នៅការពិតនោះគឺថាភាគច្រើនយើងដូចជាលោក Mark Twain ដែលមានប្រសាសន៍ថាគាត់ប្រាថ្នាថាគាត់បានដឹងពីកន្លែងដែលគាត់នឹងត្រូវស្លាប់ដោយសារតែគាត់នឹងមិនដែលទៅជិតកន្លែងនោះឡើយស្ថានភាពបិស្លាប់ជួយក្រានរំលឹកយើងឲ្យគិតយ៉ាងហោចណាស់ពី3នាទីផងដែរខ្ញុំបានស្គាល់មនុស្សមួយចំនួនដែលបារម្ភខ្លាំងជាមួយនឹងការស្លាប់រហូតដល់វាបំផ្លាញជីវិតរបស់គេហើយខ្ញុំក៏ស្គាល់មនុស្សផ្សេងទៀតផងដែរដែលមិនខ្វល់ទាល់តែសោះអំពីការពិតថាគេនឹងមិនរស់នៅជារៀងរហូតឡើយប៉ុន្តែត្រនិចនាឡិការបស់គេវល់កាន់តែគៀកទៅរកសេចក្តីស្លាប់ពួកគេចាប់ផ្ដើមស្លន់ស្លោភ័យខ្លាចតើអ្នកអាចកសាងសន្តិភាពជាមួយសេចក្តីស្លាប់បានដោយរបៀបណាគោលការណ៍ណែនាំទី1កសាងសន្តិភាពជាមួយព្រះជាម្ចាស់នេះជារឿងដ៏សំខាន់បំផុតដែលអ្នកអាចធ្វើបានតបិតការនេះនឹងដកចេញក្លិនស្អុយនៃសេចក្តីស្លាប់និងធ្វើឲ្យជីវិតរបស់អ្នកមានតម្លៃក្នុងការរស់នៅវិញតើអ្នកកសាងសន្តិភាពយ៉ាងម៉េចបទគម្ពីរយ៉ូហានជំពូក3ខ16ប្រាប់អ្នកអំពីអ្វីៗគ្រប់យ៉ាងដែលអ្នកត្រូវដឹងបទគម្ពីរនេះចែងថាព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រាមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិនាសឡើយនេះមានន័យថាដើម្បីទទួលយកអំណោយនៃជីវិតអស់កលដែលបាននាំឲ្យព្រះបុត្រានៃព្រះយាងមកកាន់ផែនដីទាំងជឿថាទ្រង់បានក្លាយជាទូបាបសម្រាប់អ្នកដើម្បីឲ្យអ្នកអាចត្រូវបានទទួលចូលក្នុងស្ថានសួគ៌របស់ព្រះក៏ដូចជាក្លាយជាកូនរបស់ព្រះទទួលចូលក្នុងគ្រួសាររបស់ទ្រង់បើលោកអ្នកមិនទាន់បានច្បាស់អំពីចំណុចទាំងនេះសូមបន្តតាមដានស្ដាប់នៅក្នុងកម្មវិធីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃជាបន្តបន្តទៀតគោលការណ៍ណែនាំទី2គិតអំពីគេដំណើរដែលអ្នកចង់បន្សល់ទុកតើអ្នកចង់ឲ្យគេចងចាំអ្វីខ្លះអំពីអ្នកនេះជាសំណួរមួយដែលខ្ញុំបានសួរទៅកាន់ព្រៃម្នាក់ស្ដាប់នាទីគោលការណ៍ជីវិតរស់នៅសូមគិតអំពីសំណួរនេះតើចៅចៅរបស់អ្នកនឹងនឹកចាំអំពីអ្នកជាបរោះចំណាស់ដ៏កំណាញ់ស្វិតឬក៏ជាបុគ្គលម្នាក់ដែលចេះខ្វល់ខ្វាយពីសុខភាពរបស់ខ្លួនតែងតែត្រួតត្រានិងរអ៊ូរទាំតែងតែធ្វើការហើយមិនចេះសើចឬមិនដែលដើរលេងកំសាន្តជាដើមគោលការណ៍ណែនាំទី3ក្រវ៉ាត់ចោលរបស់ស្អុយស្អុយ
ជាអកុសលរយន្តដឹកសពអត់មានកន្ទុយសណ្ដងពីក្រោយឡើយបើនេះថាអ្នកមិនអាចសណ្ដងយកអ្វីៗមកជាមួយអ្នកបានឡើយបើអ្នកមិនអាចយកវាមកជាមួយបានផងនោះដូច្នេះអ្នកគួរតែចាត់ទុកវាដូចជាសម្រាមចុះចូលបោះចោលរបស់របរនិងអីវ៉ាន់ដែលជាប់ជំពាក់ចិត្តរបស់អ្នកចូលសម្រេចចិត្តថាមានរបស់អ្វីខ្លះដែលអ្នកអាចរស់នៅបានដោយគ្មានវានោះអ្នកនឹងភ្ញាក់ផ្អើលចំពោះសេរីភាពដែលអ្នកមានតាមរយៈការរស់នៅដោយគ្មានវាគោលការណ៍ណែនាំទី4និយាយអំពីស្ថានសួគ៌ឪពុកម្ដាយនិងជីដូនជីតារបស់ខ្ញុំរួមទាំងឪពុកម្ដាយនិងជីដូនជីតាខាងប្រពន្ធរបស់ខ្ញុំដែរសុទ្ធតែជឿថាមានស្ថានសួគ៌ប៉ុន្តែពួកគាត់មិនដែរនិយាយអំពីស្ថានសួគ៌ឡើយហេតុអ្វីបានជាមិននិយាយព្រះយេស៊ូវបានប្រាប់សិស្សទ្រង់ថាខ្ញុំបានទៅរៀបចំកន្លែងមួយសម្រាប់អ្នករាល់គ្នាវាពិតជាសំខាន់ណាស់វាជាកន្លែងមួយដ៏ពិតហេតុអ្វីបានជាមិននិយាយអំពីកន្លែងនេះខ្ញុំចូលចិត្តរបៀបដែលលោក Tory Johnson ដែលជាស្ថាបនិកនៃចលនាយុវជនមួយឈ្មោះថាយុវជនសម្រាប់ព្រះគ្រីស្ត Youth for Christ មានប្រសាសន៍ថាគាត់បានដឹងថាពេលវេលារបស់គាត់កំពុងតែជិតអស់ហើយគាត់និយាយទៅកាន់មិត្តភក្តិថាការត្រឡប់ទៅផ្ទះវិញមិនមែនជារឿងអាក្រក់នោះទេគោលការណ៍ណែនាំទី5ទទួលយកទីបញ្ចប់នៃសេចក្តីស្លាប់នេះមានន័យថាកុំពន្យាពេលក្នុងការប្រាប់មនុស្សថាអ្នកស្រឡាញ់ពួកគេចូលធ្វើអំណោយទាន់ពេលដែលអ្នកកំពុងតែមានជីវិតរស់ដូច្នេះអ្នកនឹងដឹងថាអំណោយទាំងនោះនឹងបានទៅអ្នកណាជារួមមកវាជាការកសាងសន្តិភាពជាមួយសត្រូវរបស់អ្នកការនិយាយឬសរសេរថាឲ្យខ្ញុំសុំទោសផងការនេះមិនគួរធ្វើឲ្យទំនាក់ទំនងរបស់យើងបាក់បែកឡើយខណៈពេលដែលអ្នកអាចធ្វើបានច្បាប់របស់លោក Benedict គឺថាពីមួយថ្ងៃទៅមួយថ្ងៃចូលរំលឹកខ្លួនឯងថាអ្នកនឹងត្រូវស្លាប់នៅថ្ងៃណាមួយវាគឺជាច្បាប់ដ៏ល្អមួយដែលជួយឲ្យអ្នកចេះគោរពចំពោះថ្ងៃនេះនិងជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរសាស្តាជំពូកទី3ពីខទី1ដល់ខទី8អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org